ចាប់តាមជំនាញនេះរីឯគ្រប់ទាំងសេចក្តីដែលក្រិតនៃមង្គលនោះយើងនឹងថាមង្គលដល់អ្នកដែលនៅក្រោមបន្ទុកក្រិតនៃទេដើម្បីឲ្យគ្រប់ទាំងវត្តរបស់ហើយឲ្យលោកិយទាំងមូលចូលមានទោសនៅក្នុងព្រះហើយនោះបានជាមានមនុស្សណាបានរកជាសុចរិតនៅចំពោះទ្រង់ដោយការកាត់ប្រត់តាមក្រិតនៃនោះដែរបាទក្រិតនៃព្រមតែសំដែងស្គាល់អំពើបាបប៉ុណ្ណោះអាមែនសូមយើងបានអធិដ្ឋានជាមួយគ្នាបងប្អូនដែលគង់នៅគោថនស៊ូប្រងទុំគុំយើងខ្ញុំលើកសរសើរការប្រងទុំគុំយើងខ្ញុំត្រូវការប្រងត្រូវការព្រះបន្ទូលព្រះប្រងសម្បត្តិមានបន្ទូលការទុំគុំយើងខ្ញុំរាល់គ្នាតាមរយៈព្រះវិញ្ញាណបរិសុទ្ធជួយទុំគុំយើងខ្ញុំតគ្នាយល់ព្រះបន្ទូលព្រះហើយតាមរយៈព្រះវិញ្ញាណបរិសុទ្ធជួយទុំគុំយើងខ្ញុំរស់តាមព្រះបន្ទូលព្រះតាមរយៈព្រះវិញ្ញាណបរិសុទ្ធសូមជួយទុំគុំយើងខ្ញុំធ្វើបន្តអំពីសេចក្តីសង្គ្រោះដែលព្រះបានផ្ដល់ទុំគុំយើងខ្ញុំរាល់គ្នាឥតឈប់ឈរទៅកាន់អរគុណដែលនៅជាមួយទុំគុំយើងខ្ញុំរង់ចាំទុំគុំអរគុណព្រះហើយសូមអរថានក្នុងព្រះនាមរង់ចាំព្រះយេស៊ូវគ្រីស្ទអាមែនបាទហេតុអីបានជាគេធ្វើច្បាប់ឬក៏ក្រឹបក្រមច្បាប់និយាយថាច្បាប់ធ្វើឡើងដើម្បីនឹងញែកបន្តតាមមួយណាត្រូវមួយណាខុសបាទមួយណាខុសហើយនិយាយថាច្បាប់ធ្វើឡើងដើម្បីនឹងជំនុំជម្រះដល់មនុស្សអាក្រក់ហើយការពារដល់មនុស្សល្អផ្ដល់នូវផលល្អដល់ក្នុងសង្គមដែលយើងរស់នៅក្នុងបទព្រះពៀនថ្ងៃនេះសូមពោលបន្តផ្ដោតសំខាន់ទៅលើក្រឹតវិន័យឬក៏ច្បាប់របស់ព្រះព្រះតើក្រឹតវិន័យជាអ្វីបើក្រឹតវិន័យគឺជាបំណងព្រះទីបានសម្ដែងរបស់ព្រះសម្រាប់ឲ្យមនុស្សប្រព្រឹត្តតាមបាទគឺជាអ្វីដែលព្រះចង់ឲ្យមនុស្សគ្រប់គ្នាធ្វើប្រមាណបើកសម្ដែងនៅក្នុងក្រឹតវិន័យរបស់ព្រះអង្គសង្ខេបចេញជា10ប្រការហើយបងប្អូនបងប្អូនចាំមានអ្នកខ្លះយើងសូមជាសង្ខេបជាមួយគ្នាបាទសូមបានចាប់តាមជាមួយគ្នាកុំឲ្យមានព្រះអាចារ្យនៅចំពោះមុខឯកសោះកុំឲ្យចាក់មើលណាសម្រាប់ឯកសោះកុំឲ្យចេញព្រះនាមព្រះយេហូវ៉ាជាព្រះអាចារ្យជាថាកាលជួបកាន់ពីថ្ងៃជួបសម្រាប់ដើម្បីឯកែនឹងចេញជាបរិសុទ្ធជួបឲ្យប្រកបដល់ពុទ្ធដែរដើម្បីឲ្យតែជួបឯងកុំឲ្យសម្រាប់មួយសោះកុំឲ្យបាត់ខ្លួនសោះកុំឲ្យលួចនឹងខ្លួនសោះកុំឲ្យធ្វើបន្តតាមឯកែសោះកុំឲ្យលោកខ្លួនសោះបាទនេះគឺជាបំណងផាទេបើសំដែងរបស់ព្រះព្រះដែលយើងហៅថាក្រិតវិន័យឬក៏ស្មាតដែលព្រះបានដាក់ដើម្បីឲ្យមនុស្សយើងរាល់គ្នាបានប្រព្រឹត្តតាមព្រះបានបន្ទូលប្រទាននឹងក្រឹតវិន័យសង្ខេបជាជា10ប្រការនេះដល់ពួកកូនចៅអ៊ីស្រាអែលពួកសាសន៍យូដាជាដំបូងហើយនិយាយនៅក្នុងព្រះគម្ពីរមីកាអានចំពោះ20នៅក្នុងក្នុងស៊ីណាយគឺតាមរយៈម៉ូសេព្រះបានប្រទាននឹងក្រឹតវិន័យទាំង10ប្រការនេះដល់រាជរបស់ផងដល់មនុស្សគ្រប់គ្នានៅក្នុងបទព្រះគម្ពីរនៅថ្ងៃនេះលោកប៉ូលបានបញ្ជូលពីមូលហេតុហើយវិញបានជាព្រះប្រទានក្រឹតវិន័យដល់មនុស្សគ្រប់គ្នាដូចគេទាំងជាលាយអសរនិងក៏ទុកនៅក្នុងចិត្តនៅក្នុងចំពោះមួយចំពោះពីរមកយើងឃើញថាក្រឹតវិន័យនៃព្រះបានឲ្យនេះគឺទាំង10ប្រការនេះគឺមានជាលាយអសរហើយមានចរិតទុកនៅក្នុងចិត្តនៅក្នុងជីវិតរបស់គ្រប់គ្នាពេលដែលគេកើតមកនៅក្នុងលោកីយ៍នៅក្នុងបទព្រះគម្ពីរនេះខ្ញុំបានដាក់ចំណងជើងថាហេតុអ្វីក្រឹតវិន័យបើសិនជាយើងមើលទៅវាជាសេចក្តីសរុបដែលពលបានជជែកគ្នាញាតិជាមួយពួកសាសនាថាហេតុអីបានជាព្រះឲ្យក្រឹតវិន័យហេតុអីបានជាព្រះប្រទានក្រឹតវិន័យយើងឃើញនៅទីនេះទី1គឺដើម្បីឲ្យមាត់មនុស្សគ្រប់គ្នាត្រូវបិទនិយាយថាបើមិនកាន់តែមានច្បាប់ហើយអាយុច្បាប់នឹងមកអនុវត្តអ្នកដែលប្រព្រឹត្តខុសច្បាប់យល់មិនបាត់មាត់បាទអត់អត់មានអីនិយាយទៀតនៅក្នុងក្រឹតវិន័យរបស់ព្រះព្រះនៅក្នុងនេះខ19ប៉ុលថាអាគ្រប់ទាំងក្រឹតវិទាំងសេចក្តីដែលក្រឹតវិន័យមកគាត់នោះយើងដឹងថាបង្កប់ដល់ពួកអ្នកដែលនៅក្រោមបន្ទុកក្រឹតវិន័យដើម្បីឲ្យគ្រប់ទាំងមាត់ត្រូវបាត់
trong một tục rất nhanh. Bộ xa nhược đai kể miên cực bình nê chế, lệ lệ chế, à xó, đại bệnh bán. Bởi tiên áo, nơi trong mình, bệnh bán bởi tiên cực bình nê nó cứ con bóng nón trong pháp đó bộ xa nhược đai, thả thở bật ngoài. Tiếp tôn là ngay, tiếp tôn là sự kết đây sừng cửu, tiếp tôn là ngay, đọc luôn là luôn bị bác. Bệnh bởi tiên cực bình nê nó bộ xa nhược đai ta, ai ngươi cực bình nê nó ngay, bật ngoài. Nước nông, con một tục cực bình ấy cứ những khơi nằm bộ xa dựng đá kê mà ai bật bật tam cực bình ấy đâu bật đây bật tôi chỉ kê miên kê mỏng riêng để cho bạn bị cha ra cho mấy cái ta kê mỏng riêng ta nhẹ đập tế kê tăng luôn này tha chỉ được sai chỉ nhẹ đập tế kê miên cực bình ấy này đái kê chắc kê ai bình vô có ai bị cực bình ấy tay bà chô được ngay chùm bông chùm đen từng cực bình ấy lộc bỏ ai biết bà mẹ mình tu tha kê trâu bật ngọt ở ai to vào bạn đôi xa tay à trâu bên đây nó cứ ba bằng hai đa bụng xa dù đá bàn rập tức tỏ nâng kê nâng trâu bằng tốt trâu bên đây nâng trâu bằng tốt trâu bên đây cứ bụng xa dù đá đặt cái mang vật tiên máu cứ bọn trong bàn bao sống tay thay cái mặt ai bưng lực rất bên ấy đập bay và bàn tự tu sự cái đây sống cụ thể vì lúc khi miền đất ai ai bật bật được can tam rất bên ấy đẹp đọc bậc ca sống tha chuyên chuyện đọc bậc ca lọ o ật trọ cứ miền tài về dù tận o của nó amen mà bóng nó không nít thả đập bay và ngọt mà nụ cười miền trời bắt à tuy mua những cái tham mọt bụng nhẹ đời nơi đó mình tục ra chỗ đấy kêu bụng sàn đá cái thấy bất bị mua ra chỗ đấy sụp tay này kê rồi biết toàn bể mình ai ok ban cho tôi sụp đấy sụp thu ta này cả cam tám ra chỗ đấy cái tí nó chúng nó tìm mua đi kê ôi mình đâu có kia bất mọt nó không cho con là hai ôi lục cây đừng muốn miên tôm nữa chụp bụt rồi. Phá chứ, dân khơi ta, dân bán với cha ra chung với người ta, ở phía, anh ấy chung nông chung nè, hay ta chung nông chung nè, bỏ phía, cứ, ai tổ lớn ra từ đấy kế, đọc và cả. À bé bỏ không? Và, có người chung nông chung nè, một lúc nông kia, tham gia kế, khóc khóc, ai chô tên vô thang xua là o, đọc được ớt, ta mà dân ra từ đấy kế, đọc và cả. Hay dân khơi ta, đây đọc cái này ôi cho đôi phụ sao chúng ta chỉ lê nhẹ chia sót hay còn ôi cho đôi lúc lúc kia được kia chẳng lẽ tụt nó không đùn chặt vào một kết để ắt nghẹt ná lúc ba lần lúc con bật to tha lúc cây cầm mua lúc cho bên tôi kê bật ai đo xa ba ta những cây tha lúc con ba mà chạy cho ba ta bẻ tay các đường nghe bọc hòm rong lúc nó chú bật vào nó lúc kia những khơi tha nơi trong nó đi bà xuân chỉ dương bưng lơ căng ca căng tan rồi bình ấy bọn ra tha nhẹ đại bưng nhẹ đại miên rồi bình ấy trở bất ngoan mùi tiết lục bọn ra tha lục cây cần mua cả cho miên tốt thì ruột bè nâng chung lông chung lên ta rồi bình ấy bỏ phong bỏ nơi ngay trong một thoát cứ miên đây tha mà lúc lúc kia mà ai cho tôi cho bố bè đòi bưng lên cá một bên lõ nào mũi cả căn sát na lục bay cả thừa bọn đặt tiền nè bàn toàn tận sọ à bé mà bố bạn những cái đa bà sân trên nền ai cho tơ bàn toàn tài nhận đúng ai lục đất ta ở đây được ra bàn tiên ti miên chia sẻ đây sân khai một con đường lên tận lõ cả lõ tận sọ có bọn cái tiền xa dụng đá tiền xa vật thể đang mình mê chứ xa dụng đá khi ta bị dạy ra từ nay đi cứ bè mà bật tiên mau cứ đồng bay cái bật tiên khuôn nơi cho vua thay kì mình ai từ tù bàn sự đầy sự vui tiên bật kế bằng bưng lơ ca bật tật bưng lơ ở bay này nơi khuôn khuôn kì dì kê nơi khuôn ông đi cứ bè cho bì bật tu chứ khuôn ông chúng nói tìm mua đi ta ta bị ạ xong ta dựng cây nó không lô cây đấy cứ miền sông sài chụp sáng cây bậc ca
hai bắt đầu bắt đầu bắt đầu trong stop đà bắt đầu cả bằng hát bằng riêng bằng sạch sàn đó không đại mẹ đấy và bắt đầu thả tới thua đi bằng thua đi chỗ không thua là nó và chữ đám đại dân hát thay bằng cao tám stop đà bằng bỏ nút của đây stop đà bỏ một nút vì luôn luôn mình mẹ chia stop đà bằng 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 stop đà bằng bằng nút ឬព្រៀបជាមួយនឹងស្តង់ដាររបស់ព្រះបានទេសេចក្តីសុចរិតរបស់មនុស្សគឺមិនអាចព្រៀបនឹងការទៀងទានឹងសេចក្តីសុចរិតរបស់ព្រះបានទេអាមែនបងប្អូនអាមែនយើងអាចរកមនុស្សអ្នកខ្លះថាគាត់សុចរិតគាត់ល្អគាត់ប៉ុន្តែនៅក្នុងស្តង់ដារមនុស្សយើងកម្រិតមនុស្សយើងប៉ុន្តែមិនមាននៅក្នុងកម្រិតរបស់ព្រះទេនៅពេលព្រះបានមានបន្ទូលថាអ្នកណាម្នាក់សុចរិត ឬរកជាសុចរិតគឺនៅក្នុងស្តង់ដាររបស់ផងប្រងគឺជាសេចក្តីសុចរិតដែលយើងអាចទូទៅរបស់ថាសួរបាទបើសិនជាមានអ្នកណាឬក៏សាសនាណាក៏ដោយអពឹងលើសេចក្តីសុចរិតដែលស្តង់ដារតាមបែបលោកីហើយចង់ចូលទៅរបស់ថាសួរតែគេបង្កើតឡើងហើយខំប្រព្រឹត្តតាមនៅក្នុងនេះព្រះមានទូទៅថាបិទមាត់នៅស្ងៀមបើប៉ឹងដូច្នោះគឺមិនអាចជួយទៅបាទ ស្តង់ដាររបស់ផងប្រងការទៀងទារបស់ផងប្រងគឺនៅក្នុងក្របខ័ណ្ឌនៃទាំងប្រកាសមិនមែនទៀងទាតាមស្តង់ដារតាមការលើកឃើញរបស់សាសនាទាំងអស់នោះគេបង្កើតទេយើងឃើញចំណុចទី2លោកប៉ុលប្រាប់ថាហេតុអីបានជាក្របវិន័យហេតុអីព្រះពទានក្របវិន័យគឺដើម្បីប្រាប់ថាគ្មានមនុស្សណាម្នាក់រាប់ជាសុចរិតដោយអាងក្របវិន័យទេនៅក្នុងខ 9ហើយនោះបានជាគ្មានអ្នកណាបានរាប់ជាសុចរិតនៅចំពោះព្រះដោយអាងក្របវិន័យទេបាទនៅក្នុងខ 20ឬសំទុខ 20យើងឃើញវិរៈរបស់នៃសេចក្តីជំនឿជាច្រើននៅក្នុងព្រះគម្ពីរសញ្ញាចាស់មិនអាចកាន់តាមក្របវិន័យបានទេបាទមានអ្នកណាខ្លះលោកអ្នកមកមើលបាទណូអេជា ជាមរណៈរកថាជាមរណៈរកនៃសេចក្តីជំនឿតែលោកអេត្រឡប់ទៅជាស្រវឹងសាហើយនៅជាអាក្រាតបន្ទាប់មកគឺតាមរយៈការស្រវឹងសានៅជាអាក្រាតនោះគាត់នាំនៅបណ្ដាសាដល់គោរបស់គាត់យើងឃើញមានអ្នកណាទៀតអាប់រ៉ាហាំបាទលោកអាប់រ៉ាហាំរកថាជាបិតានៃជំនឿតែអាប់រ៉ាហាំក៏ហក់ដល់ស្ដេចថា សារាមិនមែនជាប្រពន្ធគាត់ទេជាអូនគាត់ពីព្រោះអីដើម្បីគាត់នឹងអាចការពារជីវិតបាទហើយគាត់បានទទួលទ្រព្យសម្បត្តិមួយចំនួនចេញអំពីការដែលថាសារាជាប្អូនស្រីគាត់យើងឃើញបន្ទាប់មកទីនឹងមើលឃើញដាវីតបាទស្ដេចដាវីតគឺជាម្នាក់ដែលថាអ្នកដែល ធ្វើតាមពូមចិត្តនៃព្រះក៏ប៉ុន្តែដាវីតបានប្រព្រឹត្តសេចក្តីកំផិតដោយសំឡាប់ប្តីគេហើយយកប្រពន្ធគេបានបង្ហាញថាអត់មានអ្នកណាបានរាប់ជាសុចរិតទេបើពឹងតាមការកាន់តាក្រិតវិន័យសេចក្តីសង្គ្រោះមិនមែនជាអ្វីមួយនៃការចេញអំពីមនុស្សយើងរាល់គ្នាឬការប្រព្រឹត្តរបស់យើងរាល់គ្នា មានមនុស្សជាច្រើនកំពុងតែសង្ឃឹមឯកថាខ្លួនប្រហែលជាបានសេចក្តីសង្គ្រោះទៀតទៅខំប្រព្រឹត្តល្អណាស់តែខ្ញុំធ្វើល្អបានច្រើនណាស់តែហើយកំពុងតែធ្វើបន្ថែមទៀតដែរនោះក្នុងព្រះពិធានថាបានតែទៅរួចទេគឺអ្នកនោះកំពុងតែគិតព្រៀបដូចជាសិស្សនិស្សិតដែលប្រឡងហើយកំពុងតែទន្ទឹងរង់ចាំការលទ្ធផលនៃការប្រឡងថានេះខ្ញុំផាយជាជាប់ជាដឹងហើយខ្ញុំប្រឡងបាន ល្អតាមដែរហើយព្រៀបដូចជាអ្នកសង្ឃាតធ្វើការទទួលញោមគេឲ្យចាំលទ្ធផលតើអង្គុយចាំវិញថាខ្ញុំហើយជាប់ហ្នឹងនិយាយទៅចំណុចតដែរខ្ញុំមានគុណសម្បត្តិច្រើនល្អដែរបាទថាជាខ្ញុំអាចជាប់ក្នុងការសង្ឃាតហើយមើលទៅបាទតាមដែរជីវិតនឹងការរស់នៅក្នុងលោកនេះថាជាអាចកើតឡើងពីដើមសិស្សហ្នឹងអាចនឹងជាប់ឬក៏អ្នកសង្ឃាតនោះអាច នឹងជាប់បានការនេះក៏ប៉ុន្តែចំពោះការចូលទៅចំពោះព្រះចូលទៅនគរឋានសួគ៌បើអ្នកណាក៏ពុំតែគិត
đôi chia sau tại bà lo ngay từng tưng luôn trăm ca từng tưng luôn trăm là tập phó đôi nét là sủng phiền thôi ca cùng cô tề luôn trăm lâm tập phó này ca sủng phiền là tưng lên sủng ba tập phiền cùng lam ca rất bao bọc luôn ở ngoài được luôn bàn thứ phiền một pin nữa thay đi ta no và ai tàu ba đi và không kia sắp tới lệ mình chết được lấy bà miền Nam phân lên cam một tên bà một luôn cho tới một cô thanh xuống một phân ca cam tam quên mình đây cam tam sát sai cho tới một cô thanh xuống hai một cô này coi bà hai luôn nhóm bà cho bà tàu đã nhóm con phơi ca trở ra bà hai kêu con leo con trở ra hơi biết nhóm là ó dân phải cho nhóm cho học đến đây kí bà tàu cô thanh xuống đến đây con ông bọc về pin một ngày đi thẳng ót thì đẹp bà fly được lay ra ót bà thì ấp mi miền Nam, ai tới bật tung ca cam tam cực này, bà chị lục bom ra kiếm ta, dương tỏ nghe sắp tay chuyển nhẹ tay lẹ, lẹ nằm nong ấy bảo bố, lẹ nằm nong bơ bả, cao mau nong bơ bả, à con ông nai nghe bơ bả, tại ông con bèn bèn mà to dương lo ông này, à làm cái bèn mang đi một tu được đâu phục sang chúng ta, đông luôn lúc kia nó nong lúc cái gì ta, nhà ông nghe sắp tay lẹ, bỏ lỡ lẹ. អគ្គរិមអាចពឹងការកម្មតាមសាសនាការកម្មតាមគ្រឹះវិន័យដើម្បីចូលទៅក្នុងព្រះបានអត់បានតតែសោះកុំឲ្យមានសង្ឃឹមសូម្បីតែសង្ឃឹមតិចតិចនៅក្នុងនេះបច្ចៈយ៉ាងច្បាស់គឺយើងមានបានយើងប្រព្រឹត្តរំលោភព្រឹះវិន័យរបស់ព្រះយើងមិនអាចធ្វើតាមបានទៅក្នុងថាសួរលោកតាតែយើងពឹង ព្រះយេស៊ូវទៅបានចូលទៅបានអាមែនបងប្អូនអត់មានបាបក្រុមសុចរិតរបស់ជាអ្នកដែលសុចរិតនឹងពឹងបងយើងរាប់ជាសុចរិតដោយសារបងនៅក្នុងចំណុចទី3គឺលោកប៉ុលប្រាប់ថាក្រឹតវិន័យព្រះប្រទានមកដើម្បីបង្ហាញអំពើបាបនៅក្នុងខ 3 អបិបបុត្រច្បាប់ដែលបកកាលមកដើម្បីការពារជីវិតដើម្បីនឹងមហាថាមួយណាត្រូវមួយណាខុសក្រឹតវិន័យដែលព្រះបានបន្ទានឲ្យមកគឺដើម្បីសម្ដែងឲ្យយើងស្គាល់ថាអ្វីទៅជាអំពើបាបនៅក្នុងអក្រឹតវិន័យរបស់ព្រះដែលព្រះបានបន្ទានមកប្រងបានមានបន្ទូលលោកកាមនុស្សគ្រប់គ្នាថា មានបន្ទូលថាម៉េចបងប្អូនខ្ញុំស៊ីនដែលឯងមានបាទគឺសំដែងថាធ្វើបាបជាអ្វីធ្វើបាបជាអ្វីនៅចំពោះព្រះតាខ្ញុំឲ្យយើងម្នាក់នេះទៅយល់អំពីអំពើបាបដែលពលបណ្ដេចក្រឹតវិន័យបានបទាមកប្រាប់ឲ្យឲ្យយើងម្នាក់ថានេះអានេះហៅថាការប្រព្រឹត្តអំពើបាបហើយបន្ទាប់មកក្រឹតវិន័យប្រាប់ថា មកបោះមនុស្សម្នាក់ម្នាក់មកដល់ខ្ញុំនឹងបងប្អូនថាយើងជាមនុស្សមានបាបនេះត្រូវទទួលស្គាល់នៅចំពោះព្រះព្រះដូចជាកញ្ចក់ឆ្លុះបង្ហាញពីខ្លួនយើងបងប្អូនសោះបញ្ចប់មែនទេបាទយើងតាមដានមកដល់ព្រួយទេពីចប់ឆប់ដែរជាតែបងប្អូនហើយយើងមានទូរស័ព្ទទំនើបទំនើបទូរស័ព្ទអត់ទេខ្លះដល់យើងអាចចាប់ តែមានខ្លះបើកកាមេរ៉ាទៅនឹងដាក់សារពីទៅវាមើលឃើញអញ្ចឹងខ្ញុំបាទអត់ចប់មួយប្រភេទដែរហើយយើងឃើញអាប្រភេទទំនើបទំនើបមានទៀតបាទចាំទៅបើកលើហ្នឹងលើមកឃើញយើងស្គាល់ទៅចប់យើងត្រូវការទៅចប់នៅក្នុងនេះត្រឹមវិន័យរបស់ព្រះគឺជាកញ្ចក់បង្ហាញពីខ្លួនយើងថាយើងមានបាបឬអត់នៅចំពោះព្រះ អរយើងមើលឃើញអំពើបាបរបស់យើងពេលយើងខ្លោះវាចប់មូលហេតុអីមកយើងខ្លោះនេះព្រោះយើងសង្ស័យថាមានកន្លែងប្រឡាក់ណាមួយនៅក្នុងមុខបាទនៅក្នុងខ្លួនប្រាស់របស់យើងមែនទេបងប្អូនហើយមានកន្លែងណាមួយដែរយើងទើសចិត្តថាយើងសក់យើងនឹងភ្នាក់ពីគេមកពីត្រីងឹតត្រើងបាក់ហើយជំងឺជំងឺណាទៅទៅនឹងយើងសង្ស័យយើងខ្ញុំខ្លោះចប់សឹងទៅជិះទៅ ដើម្បីមើលថាខ្ញុំសោកស្មួនឬអត់របស់អឬអត់ក្រឹតវិន័យរបស់ព្រះបានបទានមកព្រៀបដូចជាកញ្ចក់ដើម្បី
ព្រះបាទសង្គ្រោះកូនចៅអ៊ីស្រាអែលចេញពីទឹកដីអេស៊ីបព្រះអង្គមានបន្ទូលថាមិនមែនដោយសារឯងប្រសើរជាអ្នកដទៃទេអាមែនបងប្អូនតែដល់ព្រះគុណរបស់ព្រះហើយបន្ទាប់មកព្រះបានឲ្យព្រះនាងជាការរំលឹកដាស់តឿនដើម្បីការណាគេតាមតាមជាប្រព្រឹត្តតាមខំប្រព្រឹត្តតាមនោះមហាថាគេត្រូវបន្ទាបខ្លួនដូចជាពួកគេ
kia bán sụp trúc để xa phải tốn đồ tiền bỏ kia hai tam địa trần này cái kia bán bán sụp đáy cho là riêng bỏ khó hoa phó mặt cán kia bán bán sụp khô kia luôn mà trên bi tự đây Egypt long cán sợ mất rõ và ta lên đây cố mà đau nôn gì này cái bán ôi trần này đọc đập đây cả một tháng bất tạo vì bố cán cán tam trần này đập đây bán ôi cứ mình men đập đây nó có một nút bán tôi xin đây xin khu đi cơ quan ta càng càng tan trần bởi nên đẹp bản áo đẹp bộ con trai lý giá cao bị ca đẹp ôi kia bằng tiên khuôn ở chung phu đó cao bị bỏ hai đến bước ba và bỏ kế cứ càng là cái bước đó ngay càng tan cứ bỏ hai thả bộ kê chỉ riêng và bỏ kế đó bộ công thuật Amen bỏ bốn Amen hãy bàn chị khi ông lên chúng nó đi mò bì bụng miền nó không sống bay sắp ngay thả dương free hay nó không kể kì free ấy mắt kết lên càng tam về một tu càng tam cận này ấy tiến đi và việc gì càng cung sắp một đọc sản làm dân ái dân free và dân thôi ai tam tôi chất bỏ phòng gì và việc gì ba miên một tu tam kê score nẹ rọt này thà chỉ sợ nhóm đầu xá nẹ càng tam biết khăn hồn Amen bỏ bốn bởi vì càng tam trần này nó ở trong sự nghiệp nhân loại này nằm ở những rốt chân sự chân loại ở nơi chúng con biết hai túc chưa cùng ru đau chân loại này càng nay những túc biết những ai càng tam trần này bỏ học phía bán đôi phụ con cha đi xa càng nay cái bưng biết hai cái càng tam trần này nó cứ bỏ hai tự đau ok chẳng muốn thế kia chỉ riêng mệt kia đại chỉ mới chắc hai đấy hai mới chắc than sủ Amen mọi người dương loạt nghe mình tôn đi tì bệnh sụp lúc bạc to dương loạt nghe bạc to bạc tôn bạc loạt nghe chúng tôi trở tụt tê nó không nông đoàn chạc kìa Giê-xu Christ đâm bây dương loạt nghe rù nơi tàng bọc nó phá tê bạc sống đai bọc con rõ cứ cắt vào đây bọc con thôn chỉ riêng loạt Amen bọc đám này dương càng là khắp con rù tàng cắt vào đây nên càng là thua khi ông bọc con khơi tàng nhưng thầu bất mọt bên dưới vì sự đầy sự ngu bỏ dưới xa xa một cảm kìa à bên mùi dưới vương một cảm càng dưới thầu bất mọt sự đầy sự ngu bỏ dưới mơ dưới khóc bắt tay à lên đi bệnh đại cô ngươi cho mùi dưới đó chỉ cầm láng dưới nơi tận đùa dưới nơi tự dùng bốc cứ bởi chạy thả chân khí miệng lập tập hiếp to đến sau chô tâm cô thả xuống bởi buồn ảnh cả khăn khắp khóc càng đại kháng trong cả đa tăng của đời này đều có ca cứ bỏ hai lúc đẹp bỏ bốn khi nhóm tỏ nghĩa là dương miệng bạc hãy cài tập vào cách với Paul thang khi nhóm chịu một miền bạc lên môi nơi chụp bụng này cả căn tam lên bên đây cứ bằng hai thai nhân chia rồi bóc phong phép tam địa sinh đây chừng như lơ rõ một chàng về Jesus Christ thai nhân ai bằng hai thai nhân chia rồi bóc phong phép kia nhận luôn là đánh chia rồi bóc phong phép nhận luôn là đánh bởi dương bóc phong cho thêm một tu rồi bóc phong phép bởi dương bóc phong cho cần bên đây bóc phong phép khi ở ai tàu hoàn toàn sao lại dân nên tàu lo từ đô chiên nét tay nơi không lục thể để kỳ ở school cả dân nói khi mặt bán sùng cru ta mà dạ đà căn ta cần một nơi thiết đặt biết sùng cru dân đập bay vào dân nói khi bán miền là tập hiếp cảm tạ à biết mà bốn mà dân bắt bóng là tập hiếp bè đám kia nó không ông phương ba tại biết bắt to là tập hiếp sai như thế mấy rồi dân chỉ xuống chừng ra đuôi hát ôi bọc nó phát tên bọc phong rõ đi kì đòi dân bọc nên là bay càng ta mình mến xâm rạp sự kỳ tây sống cụ đi dân ban sống cụ ruột hả Amen đột Israel cái ban sống cụ ruột hát để ôi rất bình nề miền đẹp cho lòng ta chùm lưu bốc chùm môi nâng cám khăn khom tam càng tám tức ban tụ tù sự kỳ sống cụ nhưng mà tôi xuống đây xung cung tự tế tạm hiện trong lưng được đồng đồng chẳng bệnh bị xung tích dừng rộp chứ xuống trật thái bệnh rộp chứ xuống trật cứ đồng bay ở dưới can tam dừng đây xuống trật rồi bỏ phòng rộng lại ta cả rung đó bởi xuống trật nhân này chẳng đôi bật đấy cứ can tam rất bởi này chẳng đọc bởi cá là nhân mang bởi cha rộng ná được bởi bởi tiền ơi lộ ớt chốt nhẹ thu hào thái chế nhẹ tá xuống trật hà lưu giáo bỏ phốn rồi bảo mình tu thai chùa dân luôn đó xuống trật thì mình đây thay trên bạn ta tham thêm tu đó càng tham thêm tu ngàn tham tự động này có hoàn toàn đặt vào to và dần vào đi
ក្នុងព្រះវចនៈព្រះនេះសុគ្រីស្ទក្រឹតនៃព្រះបាទផ្ដល់ឲ្យត្រាពីបង្ហាញអំពីពើប្រាប់បង្ហាញថាអស់អ្នកដែលកាន់តាមព្រះនេះគឺជារបស់របស់ព្រះយើងមិនកាន់តាមព្រះនេះដើម្បីទទួលបានសេចក្តីសុគ្រោះឬក៏ឲ្យសេចក្តីសុគ្រោះរបស់យើងពេញលេងទេក៏ប៉ុន្តែយើងកាន់តាមព្រះនេះគឺដើម្បីឲ្យព្រះគ្រីស្ទបានបង្ហាញអស់ទ្រង់នៅក្នុងជីវិតយើងកាន់តែពេញលេងដែរ អាមែនបងប្អូនព្រោះនឹងដូចព្រះគ្រីស្ទព្រះគ្រីស្ទរស់នៅយ៉ាងម៉េចសុចរិតរូបលក្ខណ៍កាន់តាមអតតកាលនេះគ្រប់លក្ខណ៍អាមែនបាទដូច្នេះព្រះអង្គសពហាព្រះគឺរស់នៅយ៉ាងដូច្នោះដែរជួយយើងពឹងគេលោកអ្នកបងប្អូនអរគុណហើយអ្វីមកជាព្រះប្រទានព្រះនៃដល់យើងគឺដើម្បីយើងនឹងស្ងៀមចំពោះដល់បន្ទាបខ្លួនទៅចំពោះព្រះសម្រាប់សេចក្តីសុខខ្ញុំអរពឹងលើការប្រព្រឹត្តខ្ញុំអរយើងអួត លើការខិតខំរបស់យើងតែយើងពឹងព្រះគ្រីស្ទសម្រាប់សេចក្តីសុខយើងមិនអាចធ្វើបានទេព្រះប្រទានព្រះបណ្ដេញរបស់យើងមកគ្នាដើម្បីបង្ហាញថាគ្មានអ្នកណាម្នាក់អាចរកជាសុចរិតហើយជួយទៅចំពោះរងដោយពឹងលើការកាត់តាមព្រឹកនៃទេក្រឹតនៃដែលព្រះបានបង្រៀនឲ្យគឺបង្ហាញអំពីអំពើបាបសម្ដែងយើងស្គាល់ថាអំពើបាបគឺជាអ្វីអំពើបាបគឺការដែលយើង ធ្វើមិនដល់ការទីពីនៅព្រះបន្ទាទីដល់ក្នុងក្រឹតនៃទាំង10ប្រការព្រះបានគឺជាការដែលយើងប្រព្រឹត្តទោះនឹងក្រឹតនៃទាំង10ប្រការនេះដែរលោកអ្នកបងប្អូនតោះគ្នាក្រឹតនៃបង្ហាញពីធ្វើបាបរបស់យើងថាយើងជាអ្នកមានបាបហើយក្រឹតនេះជួយយើងរាល់គ្នារត់សម្ដៅទៅឯព្រះគ្រីស្ទកាន់តែប្រសើរឡើងពេញលេញឡើងសម្រាប់សេចក្តីសុខទទួលការអត់ទោសបាប ដើម្បីយើងរាល់គ្នាបានផ្ញើជីវិតរបស់យើងទាំងស្រុងលែងទុកចិត្តខ្លួនឯងទៀតសម្រាប់សេចក្តីសុខនេះគឺជាគោលដៅដែលព្រះបានប្រទានព្រះនៃដល់យើងតទៅនេះសម្រាប់បងប្អូននឹងខ្ញុំដែលបានទទួលជារងចាប់ព្រះនេះសុវិហាតាកាន់តាមព្រះនៃគឺសំដែងបង្ហាញថាយើងជារបស់ព្រះយើងជារបស់ព្រះហើយយើងកំពុងតែរស់នៅក្នុងផ្លូវនៃសេចក្តីសុចរិតហើយក៏កំពុងតែរស់នៅជាពលិរដល់លោកកែងផង អាមែនបងប្អូនអាមែនគុំចៃស្រ័យទីកាន់ដល់ប្រការនេះគឺបង្ហាញថាគេជារបស់ព្រះហើយជាពលិរដល់អ្នកដែលអត់មានទេកាលណាយើងធ្វើការទៅអស់នេះគឺបង្ហាញថាយើងជារបស់ព្រះគ្រីស្ទហើយជាពលិរដល់អស់អ្នកដែលគេអត់ទាន់ស្គាល់ព្រះទទួលរស់នៅដល់បង្ហាញថាយើងជារបស់ព្រះគ្រីស្ទទឹកប្រកបដោយការតាមព្រះបន្ទូលរបស់ព្រះធ្វើជាពលិរដល់គេឲ្យគេឃើញអំពើបាបរបស់ពួកគេហើយ ឃើញព្រះនេះគឺពេលជាមួយគ្នាផងដូច្នេះខ្ញុំចង់មកពរដល់គ្នាបានអធិដ្ឋានបន្តិចសូមឲ្យយើងសេចក្តីគិតសូមឲ្យយើងសូមជំនួយមកពីព្រះសូមឲ្យព្រះបន្តអស់ទាំងគំនិតដែលយើងទុកចិត្តលើខ្លួនឯងថាយើងប្រសើរថាយើងល្អជាងអ្នកដទៃយើងអាចមានសេចក្តីជំនួយមានបានហើយយើងពេញចិត្តពីសេចក្តីសង្គ្រោះសូមឲ្យព្រះជួយយើងរាល់គ្នាបានបន្ទាបខ្លួនទៅចំពោះបង ដល់ទៅលើព្រះសិទ្ធិតាមបានប្រសាឡើងជារៀងរាល់សូមបងប្អូនរាល់គ្នាបានអធិដ្ឋានសូមឲ្យព្រះបានសម្ដែងនូវយើងស្គាល់អំពើបាបរបស់យើងកាន់តែច្បាស់ឡើងតាមរយៈគ្រឹះនៃព្រះផងរំហើយជួយយើងរត់ទៅកាន់ព្រះគ្រីស្ទកាន់តែខ្លាំងឡើងជារៀងរាល់ថ្ងៃសូមឲ្យព្រះជួយយើងរាល់គ្នាបានកាន់តាមគ្រឹះនៃព្រះផងរំដើម្បីយើងសម្ដែងដើម្បីយើងបង្ហាញថាយើងជារបស់ផងរំ ថាយើងរងទៅអស់គ្នាទីជារបស់ព្រះយេស៊ូវគ្រីស្ទទៅដល់អស់អ្នកដែលនៅជុំវិញយើងរាល់គ្នាសូមឲ្យបងប្អូនរាល់គ្នាបានចំណាយពេលបែរអធិដ្ឋានជាមួយគ្នាបន្តិចពេលជាមួយគ្នាសូមបងប្អូនអធិដ្ឋានដល់មនុស្សជុំវិញយើងដែលគេកំពុងតែគិតថាម៉េចគេហើយជាជាប់តិចណាស់ហើយជាប្រឡងជាប់តិចណាស់ហើយជាសុភិសជាប់តិចណាស់ពួកគេខំធ្វើល្អច្រើនណាស់ ក្នុងព្រះបន្ទូលនៅថ្ងៃនេះសូមឲ្យយើងបានអធិដ្ឋានដល់ដំណឹងល្អទៅកាន់ពួកគាត់ទាំងអស់គឺក្នុងព្រះបន្ទូលនៅថ្ងៃនេះថាធ្លាក់ទាំងអស់បើអ្នកណាពឹងលើខ្លួនឯងតើពឹងលើព្រះយេស៊ូវគ្រីស្ទសូមឲ្យបងប្អូននឹកចាំពីក្រុមគ្រួសារសាច់ញាតិរបស់យើងហើយអធិដ្ឋានធ្វើចំពោះព្រះហើយជួយយើងឲ្យមកដំណឹងល្អទៅដល់ព្រះអរដល់ពួកគាត់រាល់គ្នាផងដែរសូមយើងបានអធិដ្ឋានជាមួយគ្នាបិតាដែលគង់នៅនគរឋានសួគ
ដឹកនាំនឹងសេចក្តីសុខគ្រួសារកុំឲ្យទូកំពុងនៅទីមិន
buat luat dan jod atau mungkin yang cuma tiup luat dan jepu bang sebab sendiri seluruh tanah yang terang jangan deh. Kalau ada bang hanya tu mungkin yang cuma mienlah tapi rum dah bersuci dan baju jepu preh hancur dalam kau tak suri pun lagi. Benda hancur itu mungkin yang cuma bang tiup luat tekan preh sebab tu mungkin yang cuma rock jenis bang tu sendiri sendiri dan bang bimbo benda cuma jangan. ក្នុងព្រះទូលថ្ងៃនេះព្រះអង្គបានពន្យល់ដល់បណ្ដាញដល់ទូលគុំយើងខ្ញុំដើម្បីបង្ហាញពីទូលគុំយើងខ្ញុំហើយស្គាល់អំពើបាបហើយបង្ហាញពីទូលគុំយើងខ្ញុំថាជាមនុស្សមានបាបដល់ទូលគុំយើងខ្ញុំពិតណាស់ជាមនុស្សមានបាបអក្រក់ជាមនុស្សបងសូមសម្គ្រោះសម្បត្តិទូលដល់ទូលគុំយើងខ្ញុំរកពីបិតាជាម្ចាស់ជួយទូលគុំយើងខ្ញុំហើយការតាមព្រះបិតាដើម្បីទូលគុំយើងខ្ញុំបានបង្ហាញពីការអរគុណដល់ព្រះ បង្ហាញពីថាទូលគុំយើងជឿជឿរបស់ព្រះអង្គព្រះអង្គប្រចាំព្រះយេស៊ូវគ្រីស្ទតាមរយៈការខិតតាមព្រះបរិសុទ្ធជួយទូលគុំយើងខ្ញុំជឿលើដល់អស់អ្នកដែលរស់នៅក្នុងសេចក្តីមេត្តាមានមនុស្សជាច្រើនរួមទាំងសាច់ញាតិទូលគុំយើងខ្ញុំដែរគេកំពុងតែពឹងលើការបំពេញដើម្បីជួយទៅពុទ្ធសាសនាក្រោយព្រះទូលថ្ងៃនេះថាគេមានអ្នកណាម្នាក់អាចជួយទៅបានទេសូមជួយទូលគុំយើងខ្ញុំដល់អស់អ្នកទាំងអស់ទៅកាន់ពុទ្ធរង្គនេះ ហើយហៅគាត់រកមានបាត់ប្រៃចិត្តដោយទូលគុំយើងខ្ញុំរកមានអរគុណព្រះបិតាអរគុណទ្រង់សម្រាប់ព្រះបន្ទូលនៅថ្ងៃនេះសូមឲ្យទូលគុំយើងខ្ញុំបានរស់តាមព្រះបន្ទូលរបស់នៅថ្ងៃនេះបន្ទាបខ្លួននៅចំពោះបងដូចជាព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមឲ្យទូលគុំយើងខ្ញុំរស់នៅបន្ទាបខ្លួនទៅចំពោះព្រះសម្រាប់សេចក្តីសុខ ដល់ទូលគុំយើងខ្ញុំអរគុណព្រះនៅពេលដែលទូលគុំយើងខ្ញុំមានលទ្ធភាពតាមក្រឹត្យបណ្ដីល្អឥតខ្ចោះដើម្បីទទួលសេចក្តីសុខរាល់បានផ្ដល់បាត់បង់សំដែងតាមរយៈក្រឹត្យបណ្ដីនោះគឺមិនត្រឹមតែទូលគុំយើងខ្ញុំឃើញអំពើបាបរបស់ទូលគុំយើងខ្ញុំតែទូលគុំយើងខ្ញុំឃើញអ្នកដែលអត់មានបាបមានគឺរងប្រចាំព្រះយេស៊ូវគ្រីស្ទអរគុណព្រះដែលតាមរយៈក្រឹត្យបណ្ដីនោះទូលគុំយើងខ្ញុំរាល់គ្នាបានជួបមកចំពោះព្រះ
ដែលនៅទីនេះជួយទុំគុំយើងខ្ញុំបានរស់នៅតាមព្រះគម្ពីររបស់ផងផងប្រយោជន៍ទុំគុំយើងខ្ញុំបានបង្ហាញពីការអបគុណរបស់ផងផងបង្ហាញទៅដល់លោកីថាទុំគុំយើងខ្ញុំជារបស់ផងផងជារបស់ផងព្រះយេស៊ូវគ្រីស្ទប្រយោជន៍ទុំគុំយើងខ្ញុំរស់នៅក្នុងសេចក្តីសុចរិតដែលព្រះអម្ចាស់ផ្ដល់ទុំគុំយើងខ្ញុំរស់គ្នាប្រយោជន៍ទុំគុំយើងខ្ញុំជួយជិះពន្លឺនៅក្នុងលោកីដ៏សូមអោយតាមជីវិតទុំគុំយើងខ្ញុំ អ្នកដែលនៅជួយទុំគុំយើងខ្ញុំដែលតបបានស្គាល់ព្រះគ្រីស្ទគេបានឃើញព្រះគ្រីស្ទតាមរយៈការខិតខំតាមរយៈការពឹងពោះការគោរពតាមព្រះគម្ពីររបស់ព្រះទ្រង់ជារៀងរាល់ថ្ងៃអរគុណព្រះទុំគុំសូមអរគុណព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន